ះបាទអន្តរវរ្ម័នទី2ព្រះបាទអន្តរវរ្ម័នទី2បានឡើងគ្រងរាជបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ក៏ប៉ុន្តែគេមិនបានដឹងច្បាស់ទេថាតើបុត្រអង្គណាមួយរបស់ព្រះអង្គបានឡើងសោយរាជស្នងពីព្រះអង្គទេដោយសារព្រះបាទជ័យវរ្ម័នទី7មានព្រះរាជបុត្រច្រើនគេគ្រាន់តែសង្ស័យថាព្រះរាជាអង្គនេះប្រហែលជាព្រះរាជបុត្ររបស់ព្រះនាងអន្តរទេវីព្រះបាទជ័យវរ្ម័នទី2ទ្រង់បានខិតខំគ្រប់គ្រងថែរក្សាព្រះរាជាណាចក្រដ៏ធំដែលរួបរวมគ្នាដោយទឹកដីនិងជាតិសាសន៍ផ្សេងៗគ្នាដែលជាមរតកបន្តពីព្រះបិតាព្រះអង្គមកឆ្នាំ1216និងឆ្នាំ1218ទ័ពចម្រុះខ្មែរចាមបានលើកទៅវាយួនដៃវៀតម្ដងទៀតនៅងាយអានក៏ប៉ុន្តែត្រូវដកថយមកវិញទៀតដល់ឆ្នាំ1220គឺប្រហែលជាមកពីព្រះអង្គជាពុទ្ធសាសនិកដ៏ជ្រះថ្លាស្រឡាញ់សុខសន្តិភាពមិនចង់ធ្វើឲ្យខូចប្រយោជន៍អ្នកដទៃឬមិនចង់ឲ្យអ្នកដទៃមានវិបរិតដោយសារព្រះអង្គព្រះអង្គក៏ទ្រង់ដោះលែងដោយចេតនាជំរុញឲ្យប្រទេសចម្ប៉ាមានសេរីភាពនិងឯករាជ្យភាពឡើងវិញហើយបានលើកព្រះអង្គម្ចាស់អង្គសារីស្ដេចចាមឲ្យឡើងសោយរាជនៅរាជធានីវិជ័យនៃប្រទេសចម្ប៉ាក៏ប៉ុន្តែមានមតិខ្លះពោលថាការដែលខ្មែរដកថយពីចម្ប៉ានេះគឺបុព្វហេតុមកពីពេលនោះមានការបះបោរឬបំរាស់របស់ជនជាតិថៃនៅត្រង់វាលទំនាបទន្លេមេណាមវិវាទបានកើតឡើងរវាងចៅហ្វាយខេត្តខ្មែរនិងមេតបថៃពីរនាក់នៅសុខោទ័យដែលនៅទីបំផុតចៅហ្វាយខេត្តខ្មែរត្រូវភៀសខ្លួនចេញពីសុខោទ័យនោះគេមិនដឹងពិតប្រាកដថាតើព្រះបាទអន្តរវរ្ម័នទី2ទ្រង់ឡើងសោយរាជ្យនៅឆ្នាំណាទេឯកសារខ្លះថាឆ្នាំ1210ឯកសារខ្លះទៀតថាប្រហែលឆ្នាំ1218គេគ្រាន់តែដឹងច្បាស់ថាព្រះអង្គទ្រង់គង់ក្នុងរាជសម្បត្តិរហូតដល់ឆ្នាំ1243នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី8នឹងប្រតិកម្មសាវកនិយមប្រឆាំងនឹងពុទ្ធសាសនាព្រះរាជាដែលសោយរាជ្យបន្តពីព្រះបាទអន្តរវរ្ម័នទី2គឺព្រះបាទជ័យវរ្ម័នទី8ដែលគេមិនបានដឹងពីចំណងតាក់ទងជាញាតិសាលោហិតនឹងព្រះរាជាមុនឡើយព្រះបាទជ័យវរ្ម័នទី8ជាព្រះរាជាដែលមានជំនឿយ៉ាងមុតមាំលើសាសនាព្រះឥសូរចាប់តាំងពីដើមរាជរបស់ព្រះអង្គបានចាប់ផ្ដើមរៀបចំឡើងវិញនូវច្បាប់ទម្លាប់ខាងព្រហ្មញ្ញសាសនាគណៈព្រះឥសូរនេះក្នុងរាជរបស់ព្រះអង្គមានប្រតិកម្មយ៉ាងខ្លាំងក្លារបស់អ្នកកាន់ព្រហ្មញ្ញសាសនាទៅលើព្រះពុទ្ធសាសនាដោយពេលនោះមានការវាយឬកោសលុបបំផ្លាញព្រះពុទ្ធបដិមាករដែលគេបានសាងយ៉ាងច្រើននៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7និងព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទអន្តរវរ្ម័នទី2ដែលសោយរាជមុនព្រះអង្គនោះព្រះអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី8មានព្រះនាមថាចក្រវាទីរាជាទីវីជាកូនស្រីរបស់អតីតរាជបរិហិតឫសីកេសាហើយព្រះនាងមានបងប្អូនជាដូនមួយម្នាក់ទៀតដែលជាអ្នកប្រាជ្ញខាងព្រហ្មញ្ញសាសនាឈ្មោះជ័យមង្គលលាភដែលស្វាមីព្រះនាងទ្រង់គោរពកោតក្រែងរហូតដល់បានសាងប្រាសាទមួយក្នុងរាជរបស់ព្រះអង្គដើម្បីតម្កល់បដិមាករតំណាងព្រាហ្មណ៍រូបនេះថែមទៀតផងនៅក្នុងប្រទេសប្រជារាស្ត្រទូទៅនិងមន្ត្រីធំធំនៃព្រះបរមរាជវាំងមួយចំនួនដែលនៅគោរពព្រះពុទ្ធសាសនាដែលនាំចូលមកពីកោះស្រីលង្កាដោយព្រះអង្គម្ចាស់តាមលិនដែលជាព្រះរាជបុត្រមួយអង្គរបស់ព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1190នៃគ្រិស្តសករាជមានការមិនសប្បាយចិត្តនឹងប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាដែលបានវាយបំផ្លាញឬកោសលុបធ្វើឲ្យខូចខាតបដិមាករនិងសមាធិផ្សេងៗខាងព្រះពុទ្ធសាសនានេះ
បានបង្កជាភាពវឹកវរចលាចលប្រឆាំងនឹងការប្រមូលពន្ធដារឬកំណែនដើម្បីបំពេញការកសាងបូជនីយដ្ឋានផ្សេងៗសម្រាប់សាសនាព្រាហ្មណ៍នោះផងចំណែកនយោបាយក្រៅប្រទេសវិញព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខនឹងការបះបោររបស់ជនជាតិថៃដែលហូរមកពីយូណានខេត្តភៀកខាងត្បូងប្រទេសចិនកាន់តែច្រើនឡើងច្រើនឡើងក្នុងពេលដែលពួកម៉ុងហ្គោលលុកលុយប្រទេសចិនពួកថៃដែលបានចម្លងយករបៀបចាត់ចែងទ័ពតាមពួកម៉ុងហ្គោលនិងបានចម្លងឬត្រាប់យកអសរខ្មែរទៅប្រើប្រាស់បានបះបោរវាយរឹបយកតំបន់វាលទំនាបទន្លេមេណាមរបស់ខ្មែរទីបំផុតពួកថៃក្រោមការដឹកនាំរបស់រាមាកំហែងក៏បានប្រកាសឯករាជ្យហើយរឹបយកទីក្រុងចាស់របស់ខ្មែរគឺសុខោទ័យធ្វើជារាជធានីរបស់ខ្លួនម្យ៉ាងទៀតព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខតទល់នឹងពួកម៉ុងហ្គោលដែលបានវាយលុកឈ្លានពានលើអាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីបានវាយយកប្រទេសចិនបានហើយបង្កើតរាជវង្សឡើងសោយរាជលើប្រទេសនេះពីឆ្នាំ1279ដល់ឆ្នាំ1368ដល់ឆ្នាំ1283ក្រោយពីវាយយកបានភៀកខាងជើងនិងភៀកកណ្ដាលនៃប្រទេសចម្ប៉ាហើយឧត្តមសេនីយ៍ស៊ូកាទូមេបញ្ជាការនៃកងទ័ពម៉ុងហ្គោលបានបញ្ជូនមេទ័ព2នាក់ឲ្យចូលមកប្រទេសកម្ពុជាតែត្រូវខ្មែរចាប់បានជាឆ្លួយទាំង2នាក់ទោះបីជាទ័ពខ្មែរចាប់បានមេទ័ពទាំង2នាក់របស់ម៉ុងហ្គោលក៏ដោយក៏ព្រះបាទជ័យវរ្ម័នទី8ទ្រង់ឆ្វេងយល់ថាគួរតែលើកសួយសារអាករទៅថ្វាយព្រះចៅគូបៃឡៃខាន់នៅឆ្នាំ1285នៃគ្រិស្តសករាជនោះនៅចុងរាជរបស់ព្រះអង្គឆ្នាំ1295វិបត្តិក្នុងរាជវង្សមួយបានកើតឡើងហើយវិបត្តិនេះបានជំរុញឲ្យព្រះបាទជ័យវរ្ម័នទី8ទ្រង់ដាក់រាជហើយប្រគល់រាជសម្បត្តិទៅឲ្យបុត្រសុនេសាគឺកូនប្រសាររបស់ព្រះអង្គព្រះនាមស្រិន្ទ្រវរ្ម័នសោយរាជជំនួសវិញដល់សោយទីបង្គត់ទៅព្រះបាទជ័យវរ្ម័នទី8ទ្រង់បានទទួលព្រះមរណនាមថាបរមេស្វរបុត្រ